ៀតជឿបងប្អូនយើងទាំងអស់គ្នាបាទខ្ញុំបាទឈ្មោះថាលីធូជាមួយនឹងក្រុមការងារទេសចរអង្គរខេមទាំងអស់គ្នាថ្ងៃនេះដែរគឺយើងធ្វើសកម្មភាពមួយដែលតាក់ទងជាមួយនឹងកម្មវិធីរបស់តង់ហើយយើងធ្វើការតម្លើងតង់នៅមាត់សមុទ្រទៀតដើម្បីធ្វើបទបង្ហាញទៅដល់បងប្អូនយើងទាំងអស់គ្នាឲ្យវាមានភាពងាយស្រួលនៅក្នុងការតម្លើងតង់នៅក្នុងខែ9បងប្អូនយើងប្រហែលជាបានជ្រាបដំណឹងនេះហើយនៅថ្ងៃទី13 14ខែ9យើងនឹងមានកម្មវិធីធំមួយនៅលើទឹកដីកូរ៉េគឺកម្មវិធីបោះតង់ជុំមិត្តអញ្ចឹងថ្ងៃនេះដែរគឺយើងនឹងធ្វើបទបង្ហាញទាំងអស់គ្នាដើម្បីងាយស្រួលដល់បងប្អូនយើងនៅក្នុងការដំឡើងតង់ការធ្វើដំណើរពីឆ្នេរសមុទ្រនឹងទៅកន្លែងសិក្សារបស់យើងរយៈពេលប្រហែលនាទីអញ្ចឹងថ្ងៃហ្នឹងប្រហែលជាបងប្អូនយើងនឹងជ្រាបព័ត៌មាននេះទាំងអស់គ្នាចាំតាមដានទស្សនាទាំងអស់គ្នាបាទហើយឥឡូវនេះផងដែរយើងក៏បានយកតង់ដើម្បីយកទៅបោះតង់នៅកន្លែងដែលយើងត្រូវទៅដើរកំសាន្តនៅកន្លែងមាត់សមុទ្រហើយខាងនេះគឺជាអ្នកយកតង់មកបាទជិះតង់យើងត្រៀមរួចជាស្រេចឥឡូវយើងចូលរួមអ្នកអស់គ្នាគឺយើងទៅមើលកន្លែងបោះតង់យេโอเคសួស្តីបងប្អូនយើងផ្សាយទៀតពេលនេះយើងមកដល់កន្លែងបោះតង់ហើយនេះតង់នៅខាងក្រោយនេះហើយកន្លែងនេះវាមានដើមឈើមានអីពិតអារម្មណ៍ត្រជាក់មែនទែនហើយមាត់សមុទ្រយើងនៅខាងនេះទៀតអញ្ចឹងវាងាយស្រួលមែនទែនចំពោះបងប្អូនយើងនៅកន្លែងបោះតង់យើងមានដើមឈើដ៏ត្រជាក់ហើយនៅមានមាត់សមុទ្រយើងនៅក្បែរនឹងទៀតអញ្ចឹងខ្យល់លវៀកមកមានអារម្មណ៍ថារំភើបអារម្មណ៍ពេលហ្នឹងអត់ដឹងថាបងប្អូនយើងធ្លាប់ទទួលបានឬក៏អត់ទេចាំទទួលបាននៅខែ9ទាំងអស់គ្នាក៏បានដែរបងប្អូនយើងបានទស្សនានៅក្នុងការដំឡើងតង់សកម្មភាពរកការសកម្មភាពដំឡើងតង់ហើយអញ្ចឹងពួកយើងនឹងសាកចូលគេទាំងអស់គ្នានៅឥឡូវនេះតែម្ដងយេអូខេសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរគឺចង់បញ្ជាក់ពីអារម្មណ៍ពិតមួយដែលទើបតែទទួលបាននៅយប់មិញហើយនៅថ្ងៃនេះផ្ទាល់ព្រោះយប់មិញយើងបានទៅដើរលេងនៅមាត់សមុទ្រហើយថ្ងៃនេះដែរគឺយើងបានមកដល់កន្លែងដែលយើងបោះតង់មានដើមឈើហើយមានសំឡេងសត្វយំលក្ខណៈទឹកបែបធម្មជាតិហើយយើងនៅមាត់សមុទ្រទៀតអញ្ចឹងគ្រាន់តែបោះតង់អញ្ចេះក៏ងើបអញ្ចេះអរគុណងើបឡើងឃើញសមុទ្រនៅខាងមុខយើងហ្មងបងប្អូនយើងអាចសម្ដែងមើលអាកន្លែងអារម្មណ៍មួយហ្នឹងណាវាលក្ខណៈមួយថារូមែនតិចមែនតើចំពោះខ្ញុំផ្ទាល់ហើយបែបធម្មជាតិទៀតអញ្ចឹងល្អមែនតើបងប្អូនយើងទាំងអស់គ្នាសង្ឃឹមទៅជួបគ្នានៅខែ9បងប្អូនទាំងអស់គ្នាហើយថ្ងៃនេះបងផងដែរខ្ញុំពិតជាសំភើបរីករាយមែនតើដែលបានមករៀបចំធ្វើតេស្តក្នុងការកម្មវិធីបោះតង់ហើយនេះគឺជាតង់របស់យើងហើយមានដើមឈើមានសត្វយំហើយនៅខាងមុខខ្ញុំនោះគឺជាសមុទ្រពេលដែលយើងមកសម្រាកឬក៏យើងមកលំហែកាយនៅទីនេះគឺធ្វើយើងមានអារម្មណ៍សប្បាយមែនទែនបងប្អូនយើងដឹងទេអាពេលយើងធ្វើការមានអារម្មណ៍ stress ម្នាក់ម្នាក់អត់មានអារម្មណ៍ថាសប្បាយទេចេះតែនឹកផ្ទះចេះចង់ទៅខ្មែរឬក៏ថាអត់សុខអីទៅលេងខ្មែរឬក៏ធ្វើយើងទៅដើរទៅណេះទៅនោះតែនៅតែមានអារម្មណ៍ថាស្មុគស្មាញក៏ប៉ុន្តែថ្ងៃនេះផងដែរគឺខ្ញុំបានមកសមុទ្រនៅត្រែចន់គឺមានអារម្មណ៍ថាសុខស្រួលមែនទែនមែនទេបងប្អូនអរគ្នាហេហើយអារម្មណ៍មួយនេះគឺពិតជារំភើបមែនទែនបងប្អូនសាក់សម័យមើលបោះតង់នៅមុខមាត់សមុទ្រហើយមានដើមឈើមានសំឡេងសត្វយំហើយមានកម្មវិធីសិក្ខាសាលាទៀតអស្ចារ្យហ៎បងប្អូនយេហើយបន្តិចទៀតខ្ញុំនឹងនាំបងប្អូនទៅមើលនៅមាត់សមុទ្រនៅខាងមុខយើងហើយពេលដែលយើងទៅមើលមាត់សមុទ្រហើយខ្ញុំនឹងនាំបងប្អូនទៅមើលនៅកន្លែងកម្មវិធីរៀនទាំងអស់គ្នាហើយសួរថាកម្មវិធីរៀនតើលោកគ្រូអ្វីមកខ្លះលោកគ្រូណាមកខ្លះដែរ
លោកគ្រូប្រៀបកូននឹងលោកគ្រូក្លាជនយេហើយបងប្អូនអរគ្នាថ្ងៃនេះដែលសាតខ្ញុំមានអារម្មណ៍រំភើបនិងសប្បាយរីករាយក្នុងការរៀបចំកម្មវិធីនេះអញ្ចឹងខ្ញុំក៏ចង់ឲ្យបងប្អូនអរគ្នាចូលរួមសប្បាយនិងចូលរួមរៀននឹងអរគ្នាផងដែរព្រោះអីកុំឲ្យយើងមាន stress មានបញ្ហាជំងឺកាំងបេះដូងឬក៏យើងតប់ប្រមល់ក្នុងការធ្វើការធុញទ្រាន់អញ្ចឹងយើងអាចចូលរួមនឹងអរគ្នាក្នុងកម្មវិធីបោះតង់នៅខែ9ហើយកម្មវិធីនេះមិនរៀបចំឡើងតែកម្មមិនរៀបចំតែឡើងតែពួកក្រុមការងារពួកខ្ញុំទេគឺតោះតែមានការចូលរួមពីបងប្អូនអរគ្នាចូលរួមសប្បាយទាំងអស់គ្នារៀននឹងអស់គ្នាយើងចេះស្រឡាញ់គ្នាទទួលបានបងសាច់ថ្មីថ្មីយេតោះឥឡូវកុំឲ្យខាត់ពេលយូរយើងទៅមើលកន្លែងមាត់សមុទ្រទាំងអស់គ្នាជំរាបសួរបងប្អូនទាំងគ្នាឥឡូវយើងបានមកដល់ទស្សនវិជ្ជាជាក់ស្ដែងនៅមាត់សមុទ្រខ្ញុំសូមឲ្យបងប្អូនមានអារម្មណ៍សប្បាយរីករាយដូចជាអ្នកទាំងអស់គ្នានៅទីនេះដែរហើយក៏ខ្ញុំក៏មានអារម្មណ៍រំភើបរីករាយណាស់ដែលបានមកដល់កន្លែងនេះផ្ទាល់សួស្ដីបងប្អូនទាំងគ្នាម្ដងទៀតបាទតើក្រោយពីបងប្អូនបានមើលវីដេអូដែលពួកខ្ញុំថតនៅមាត់សមុទ្រតាំងពីយើងបោះតង់តាំងពីការនាំផ្លូវបងហាញផ្លូវដល់បងប្អូនអរគ្នាមកកាន់មាត់សមុទ្រទីនេះតើបងប្អូនមានអារម្មណ៍ថាយ៉ាងម៉េចដែរហើយក្រោយពីបានមើលវីដេអូនេះរួចពួកយើងសង្ឃឹមថាបងប្អូនអរគ្នានឹងចូលរួមក្នុងកម្មវិធីបោះតង់យើងនៅខែ9ទាំងអស់គ្នាសូមបងប្អូនអរគ្នាងាកមកមើលមាត់សមុទ្រយេបាទថ្ងៃនេះយើងបានមកដល់មាត់សមុទ្រហើយពួកយើងបានមកសិក្សាពីទីតាំងក៏ដូចជាមកមើលពីស្ថានភាពក្នុងការរស់នៅប្រចាំថ្ងៃនៅក្នុងនេះដើម្បីឲ្យកម្មវិធីយើងនៅក្នុងខែ9នេះដំណើរការបានល្អអញ្ចឹងយើងមកសិក្សាមុនយើងមកមើលពីស្ថានភាពមុនហើយយើងមកមើលឃើញតោះគឺថាវាពិតជាផ្លៃអារម្មណ៍សម្រាប់ខ្ញុំបាទព្រោះយើងបានមកដល់ហើយយើងបានយកតង់មកសាកល្បងយើងមកអនុវត្តតតដើម្បីឲ្យដល់ពេលថ្ងៃនោះមកដល់គឺយើងចាប់ដំណើរការបានល្អអញ្ចឹងហើយគូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងមកចូលរួមជាមួយពួកយើងទាំងអស់គ្នាដើម្បីបានចំណេះដឹងថ្មីបបិសាថ្មីថ្មីស្គាល់មិត្តភក្តិបងប្អូនថ្មីថ្មីហើយនៅទទួលបានចំណេះដឹងថ្មីថ្មីសម្រាប់ជីវិតយើងទាំងអស់គ្នាអញ្ចឹងចាំចូលរួមទាំងអស់គ្នានៅថ្ងៃនេះទាំងអស់គ្នាបាទសរសៃបងប្អូនទាំងគ្នាបាទឥឡូវនេះគឺយើងមកដល់ទីតាំងនៅសន្តាគារដែលយើងត្រូវសិក្សាទាំងគ្នាដូច្នេះបងប្អូនឃើញហើយទិដ្ឋភាពដែលនៅខាងក្រោយខ្ញុំហើយយើងសាលរបស់យើងគឺធំទូលាយមែនទែនសម្រាប់យើងសិក្សាហើយអ្វីដែលពិសេសនោះនៅខាងឆ្វេងដៃបងប្អូនគ្រាន់តែបើកបងអួយទៅឃើញបរិយាកាសសែនស្រស់ស្អាតហើយយើងទទួលបានអារម្មណ៍ស្រស់ស្រាយមែនទែននៅពេលដែលយើងរៀនបណ្ដាលយើងទទួលនៅបរិយាកាសថ្មីថ្មីដែលយើងមិនធ្លាប់ជួបបណ្ដាលអញ្ចឹងបាទបងប្អូនទាំងគ្នាបាទឃើញហើយនេះគឺជាបាទរូបភាពសាលរបស់យើងដែលយើងត្រូវសិក្សាបាទបងប្អូនអាចអញ្ជើញទស្សនាបានបាទគឺធំទូលាយមែនទែនបាទគឺធំខ្លាំងមែនទែនយើងអាចមនុស្សគាត់អាចជួបជុំគ្នាបានរហូតដល់ជាង200នាក់អញ្ចឹងបងប្អូនមិនបាច់ចាំព្រួយបារម្ភអំពីបញ្ហាយើងមករៀនខ្វះកន្លែងសម្រាប់សិក្សាគឺកន្លែងនេះគឺពិតជាស្អាតហើយទទួលបាននៅបរិយាកាសល្អមែនទែនបាទអញ្ចឹងបងប្អូនទាំងគ្នានឹងទទួលបានបរិយាកាសនេះនៅថ្ងៃទី13 14 ខែ9ខាងមុខនេះដូច្នេះសូមបងប្អូនទាំងគ្នាចូលរួមជាមួយនឹងពួកខ្ញុំទាំងអស់គ្នាតាំងយើងទៅបោះតង់ជួបមិត្តទាំងអស់គ្នាសប្បាយចិត្តមែនទែនដែលបានបងអេក្រាគាត់ហៅខ្ញុំមកចូលរួមថតឆុតខ្លីៗក្នុងការទៅចូលរួមបោះតង់នៅខែ9ខាងមុខនេះទី1ដែលខ្ញុំមកគឺខ្ញុំមានអារម្មណ៍រំភើបដោយសារតែយើងទៅទីនោះគឺយើងបានជួបជាមួយបងប្អូនពលករយើងជាច្រើន
ជាពិសេសមានជួបជាមួយនឹងគ្រូប្រជាណេះដឹងទៅវិញទៅមកហើយណាមួយទៀតគឺយកមានពេលវេលាដែលថាជួបជុំអញ្ចឹងឯងគឺកម្រមែនតែនអញ្ចឹងវាខ្ញុំមកថ្ងៃនេះខ្ញុំចង់និយាយប្រាប់ថាគឺខ្ញុំរំភើបមែនតែនហើយមកថ្ងៃនេះគឺអត់ខានទេទីមួយស្គាល់មិត្តភក្តិថ្មីថ្មីបើរត់ទៅទៅកន្លែងបោះតង់គឺទៅថ្មីទីអញ្ចឹងខ្ញុំគាំទ្របងប្អូនបុគ្គលិកទាំងអស់ចូលក្នុងអាគីណាខែ9ខែមកវិញអញ្ចឹងក្រោយខ្ញុំសូមសំណូមពរឲ្យបងប្អូនជាបររត់ខ្មែរដែលបុគ្គលិកមិនថាអ្នកយកគ្រួសារកណ្ដេះសំខាន់ផ្នែកខាងមុខនោះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចូលរួមទាំងអស់គ្នាដើម្បីបង្កើតតំណែងថ្មីមិត្តភាពថ្មីចំណេះដឹងដល់ល្អសំខាន់មួយទៀតអញ្ចឹងជួបគ្នានៅថ្ងៃហ្នឹងណា